បានកុហិនឬកុហកណា រឿងនៃគេល្អមិនតិតក់ គឺថារឿងបែបគុណធម៌ ចំណងជើងរឿងថាចេតនា មានការគោរពទៅប៉ុនបវរ ប៉ុនកើតអំពីចេតនាល្អ រឿងខ្ញុំបន្តដូចតទៅ ចំណែករឿងនេះ ប្រភពបីឆ្នាំភពដើមខ្ញុំស្ដាប់ គឺព្រះគ្រូឪព្រះគ្រូសានភិរ៉េត មុននេះកៅខ្ញុំអូ Texas ចំលោកទេសនា លោកថាតម្រាចេញពីរឿងចិនឥតកុហកកុហិនមានន័យអស្ចារ្យ ខ្ញុំសូមនិទានតាមតម្រារឿងកូននិងមាតាដូចតទៅអេយ៉ា ចែកជូនអ្នកដែលតាំងចិត្តកាត់ទៅញូ គឺដឹងគុណតបគុណម៉ែឪ នារីកូនណាយបរោះម្នាក់នៅកំឡោះចាក់ តែកំព្រាឪឯងណា អាយុម្ដាយច្រើនពេកកៅ សង្ខារលែងនៅចាក់ឋានហើយ ចំណែកគ្រួសារនោះក្រពេកណា នារីកូនណាយ កូនប្រុសបីខ្មោចម្ដាយឡើយ ទៅរកទីទីបញ្ចុកប្រសើរ កូនណាយម្ដាយស្លាប់ យំសស្រាក់ជាដំណើរ បីខ្មោចម្ដាយរកទីប្រសើរ ល្បិតគ្មានប្រាក់ទិញម៉ងទិញដីដូចគេអ្នកមានឡើយ ឃើញកន្លែងមួយគេទុកចោលហើយ គឺដីតែតោលកូនណាយ គឺធ្លុកក្របី កូនត្រាំត្រើយកប់ខ្មោចម្ដាយហើយនៅក្នុងនឹង សែនព្រឹកសែនល្ងាច អំណាចផលបុណ្យយ៉ាងល្អភ្លឹង រំលឹកនឹកគុណរាល់ថ្ងៃយប់ ព្រោះការដឹងគុណលោកម៉ែនឹងទៅប្រឹងធ្វើ កាលម៉ែនៅរុក ម៉ែអោនក្រាប ម៉ែស៊ូបន្ទាបខ្លួនតាមដំណើរ ម៉ែឲ្យភ្លឺកាយបំពេស្មើស្មើ ម៉ែស្លាប់ហើយតើអញគ្មានអ្វីតបគុណ ក្រៅពីថ្វាយបង្គំព្រឹកល្ងាច ហើយយំស្ទើររៀងរាល់ថ្ងៃ ស្ដាយហើយសែនស្ដាយរូបម្ដាយថ្លៃ មិនគួរខ្សិនខ្សៃចោលកូនសោះ ល្បិតលោកម្ដាយចាស់ជរី កូនគ្មានទីឯណាដែលពងខ្ពស់ សូមបញ្ចុះអ្នកមេនៅថ្លុកក្របីនឹងចុះ កូនលើកកម្ពស់ដោយបង្គំគុណនេះ កូនលើកកម្ពស់ដោយបង្គំគុណណា អញបង្គំព្រឹកល្ងាច អញអំណាចបនធំចេតនាក៏រំទុំ បង្គំមិនគុណសពណាមេថ្លៃ ការរកស៊ីនឹងចេះតែមានទៅ ព្រោះទេវតាថែរក្សាណាចរៃ។ ដោយអំណាចនៃការដឹងគុណអ្នកមេថ្លៃទេវតាចេះតែឃើញតម្លៃចេះតែបង្ហាញទ្រព្យមរតកនេះនោះបង្ហាញគំនិតឲ្យចេះរកស៊ីក្រោយមកកើតជាអ្នកមានខ្ពស់គេអ្នកស្រុកទាំងស្រីប្រុសពិសេសចាស់ចាស់គាត់ចង់ពិសោធន៍ថាមើលឥឡូវណែតាចៅមនុស្សហ្នឹងតាំងពីក្រឥឡូវរស់ស៊ីដល់មានមកពីអ្វីមើលតែឯងថាតាមមួយទៅគាត់ថាវាគ្មានអ្វីមកពីការកប់សាកសពរបស់មេដានៅក្នុងថ្លុកក្របីទេខ្ញុំមិនជឿតាមមួយក៏ថាខ្ញុំមិនជឿថាអញ្ចឹងអាឥឡូវបើតែឯងមិនជឿឥឡូវយើងចង់ដឹងយើងចង់ពិសោធន៍ជាហោហែឥឡូវថាមកពីដីឬមកពីអីបានជាគេមានបានគ្រាន់បើឥឡូវខ្ញុំចង់ពិសោធន៍ចៅមនុស្សនឹងបន្តិចប្រសើរមិនប្រសើរមកពីដីមែនដែរតើឬមកពីអ្វីអញតាមម្នាក់គាត់ដើរទៅផ្ទះមានវៈគឺចៅមនុស្សយ៉ាងភក្តីតានោះគាត់ពូលថាណែចៅហើយស្ដាប់តានិយាយចៅឯងមានបាននឹងវាត្រូវហើយដោយសារតែយកសាក់សពមេដាទៅបញ្ចុះនៅដៃត្រជាក់ពេកក្រៃតែមិនសូវខ្ពស់ទេណោះបើចង់ឲ្យខ្ពង់ខ្ពស់យកមេដាទៅបញ្ចុះនៅលើភ្នំយោហែទៅបញ្ចុះក្នុងថ្លុកក្របីមិនសំបើទេចៅនោះក្នុងគ្នាថាមែនហើយតាធ្វើម្ដេចពីមុនខ្ញុំក្រក្រៃឥឡូវខ្ញុំមានសម្បូរទ្រព្យយីឥឡូវខ្ញុំទៅទិញកន្លែងនៃកន្លែងណាដែលលើករីបបតាបចុះសពមេដាសាជាថ្មីទាស់ឡើងម្ដាយចេញពីថ្លុកអើក្របីយកសពមេដាបញ្ចុះសាជាថ្មីនៅលើភ្នំខ្ពស់កន្លងកាលពីនៅថ្លុកក្របីបង្គំរាល់ថ្ងៃមិនមែនម្ដងម្ដងដល់ទៅនៅលើភ្នំមួយខែទៅម្ដងយូរយូរសៅម៉ងលែងបានទៅពីព្រោះលើភ្នំខ្ពស់ហើយឆ្ងាយឯខ្មោចម្ដាយនៅឯកានៅកូនគេមិនសូវបានទៅរកស៊ីស្រទៅព្រោះទេវតាលែងរសាតាតាជំនុំគ្នាជាថ្មីមើលតាឯងថាមកពីដីឬមកពីណាតែមកពីដីតាមួយទៀតហែមិនមែនយ៉ាងទេតាស្ដាប់ខ្ញុំនិយាយការខ្ញុំថាអចេះសំខាន់គឺការគោរពបៃគុណទើបវាមានបុណ្យយ៉ាងដូចនេះចង់ដីល្អប៉ុណ្ណាបើយើងគ្មានការដឹងគុណតបគុណហើយក្បាលចេចេរកស៊ីដូច្នេះមិនមានអីអេឃើញទេដូចចៅមនុស្សនឹងអញ្ចឹងបើសិនជាទឹកគោរពព្រឹកគោរពល្ងាចដូចរកាលពីមុនលោកក៏មិនអីកាលមុននៅថ្លុកក្របីគោរពរាល់ថ្ងៃល្ងាចព្រឹកមានអីក៏សែនមានអីក៏នឹកគេរបិទទំហឹកដល់ម្ដាយថ្លៃដល់ទៅយកម្ដាយបញ្ចុះនៅលើភ្នំមួយខែទៅម្ដងយូរយូរខ្ជិលណាស់វៃមួយឆ្នាំទៅម្ដងយូរយូរឆ្នាំ3ដល់តែមែនតែទៅខ្ជិលឡើងខ្ជិលចុះពេកព្រោះឆ្ងាយពេកក្រៃលែងបានទៅខ្មៃបង្គំម្ដាយអេយ៉ាទើបទេវតាលែងថែរក្សាទ្រព្យនោះក៏ស្រក់ស្រត់ទៅវិញមិនខានឡើយនេះជាកតិធម៌នារីកូនហើយស្ដាប់ឲ្យល្អរបត្តិគ្រូបរិយាយកូនហើយកូនមៀតម៉ែឪលោកស្ដីប្រដៅទលំទូលាយស្ដាប់ចុះទោះខុសឆ្គងម្ដេចម្ដាយកុំតបកុំតនាំអន្តរាយបើ តបខ្លះក្តីចៅកូនណា ក្នុងន័យហេតុផលណាកូនមាសគឺ អសោគ្នាកំព្រាពុកណែកំព្រាម្ដាយបាត់ព្រះស្រុក គឺព្រះដែលចិត្តទលាយបានអ្វីថ្វាយបង្គំ មានតែបង្គំគុណបំណាច់ឪពុកម្ដាយចប់ហើយរឿងនឹងផ្អាកបយ៉ាងលាញាតទាំងឡាយត្រឹមប៉ុណ្ណឹងលោកអើយអើយអើ